Look, Yam and Chai, I use you on page num, the pitch of Pirat Jun Trung, that the Hin Thai duck mock them let child no draw on track cheat by pine, you with Jun Rukni, ban some long rock madai, then mock jam the tool no tinu. Look, ban product but some pea on that yoke for mean VOD ta, got ban the pretty tire yet built from by Kaimok Hai. តែសាលុយត្រឹមតែចិត្តមួយម៉ឺនរៀលប៉ុណ្ណោះក្នុងហោប៉ៅព្រៀមលីឈោមឆាយរកការងារឆ្ងាយស្រុកណាស់ក្នុងភ្នាសង្ខាសងវាសនាសូនោះជីវិតជាកម្មករសំណង់លោកបានព្យាយាមស្វែងរកការងារច្រើនកន្លែងតែត្រូវបានមេការបោកប្រាស់មិនបាក់ប្រាក់ខែឲ្យនោះទេតែធ្វើប៉ះតែគេកន្លែងគេមិនបើកលុយឲ្យយ៉ាង បាទអបគេគាត់ចឹងធ្វើការហត់ចងងល់ហើយគ្រឹងសែងផែនភឿនមួយថ្ងៃមួយថ្ងៃឡើងហើមស្មារហើយកាត់បានលុយចឹងស្ដាយកម្លាំងខ្ញុំធ្វើការឡើងពួនប្រាំខែមានបានលុយប្រហែលស្ញើទៅទៀតលោកយ៉ាមបានឆៃឲ្យដឹងទៀតថាជារៀងរាល់ថ្ងៃតម្រូវថៃតាមចាប់ពលកកខ្មែរដែលចំណាក់ស្រុកខុសច្បាប់ហើយអ្នកខ្លះរត់គេចត្រូវបានទាហានថៃបាញ់ដេញចាប់បញ្ជូនមករមងហើយ បើកន្លែងគេដេញខ្លះបាញ់គេឲ្យយើងអង្គុយអត់អង្គុយយើងរត់គេបាញ់យើងចាញ់ខ្ញុំគេគាត់មកដល់អញ្ចឹងខ្ញុំគេចបាត់ខ្លួនទៅនិយាយទៅគេឲ្យមកវិញគេតាមឲ្យមកវិញសម្រាប់ពលករមួយចំនួនទៀតអះអាងថាពួកគេស្ម័គ្រចិត្តមកកម្ពុជាវិញដោយខ្លួនឯងហើយជួលមេខ្យល់ដឹកមកព្រំដែនអន្តរជាតិប៉ោយប៉ែតដោយចំណាយម្នាក់ជាង 2000 បានទៅហ៊ានថៃចាប់លោកនឹមសំអាតមកពីខេត្តកំពង់ស្ពឺដែលបានមកដល់ភ្នំពេញកាលពីចុងសប្តាហ៍មុនបន្ថែមថាបន្ទាប់ពីមេខ្យល់ដឹកទម្លាក់ចោលត្រូវបានទៅហ៊ានថៃចាប់ដាក់គុកនិងបង្ខំឲ្យបង់300បាតជាថ្នូវនឹងការជិះរថយន្តមកដល់ច្រកព្រំដែនប៉ោយប៉ែតលោកថាពលករខ្លះទៀតត្រូវជាប់ពន្ធនាគារនៅថៃដែលសារមិនមានលុយ300បាតបង់ឲ្យសមត្ថកិច្ចថៃ មួយឡានគេបញ្ជូនឡើងលើគុកក្នុងអាគុកអរ៉ាញ់ហ្នឹងអាគុកទុំធំធំនេះប្រមូលប្រហែលគេបាត់វាក្រឹបប្រហែលជាប្រាប់ថាឯងមានលុយ 300 ចែកបានបើអ្នកដែលមិនមានទេអត់ចេះនិយាយហើយមិនមានខាងស្ដាំដៃនេះមានអ្នកដល់ហ្នឹងគេយកសាមតំណាក់សិលនេះហើយហើយខ្ញុំក៏សួរដល់ពួកឯងមកដល់នេះដល់ប្រមាណថ្ងៃហើយគាត់ប្រាប់ថាពួកខ្ញុំមកដល់នេះដល់3យប់ហើយ ទឹកមុខស្លេកស្លាំងអ្នកស្រីហ៊ានហៈរៀបរាប់ទាំងអួលដើមកថាគាត់រងគ្រោះពីជន់ទី1គាត់ចំពាក់លុយធនាគារដែលសារធ្វើដំណាំនៅស្រុកខ្មែរខានរងគ្រោះទី2ពេលធ្វើការនៅថៃគាត់រត់គេចខ្លួនពីទាហានថៃមុនពេលបើកប្រាក់ខែ បងតោះអស់សង្ឃឹមតាមតាំងពីរអីកូននៅផ្ទះរៀនពេលយើងនៅក្នុងទៅយើងបានលុយខ្លះខ្លះគាត់ផ្ញើឲ្យកូនមកពីយើងនៅផ្ទះធ្វើអីទៅវាអត់បានខាតដូចជាដាំសាសដាំបើទៅយើងអត់មានដើមយើងយកលុយគេចងការលុយគេទៅពេលយើងធ្វើទៅលវយើងវាថោកហើយអាលុយយើងយកគេសងអត់រួចទៅចាក់គេទៅកុសសម្រាប់ចិត្តនោម តាមរបាយការណ៍របស់ក្រសួងមហាផ្ទៃពលករខ្មែរទៅធ្វើការនៅប្រទេសថៃមានចំនួនប្រមាណ30ទៅ40ម៉ឺននាក់ប៉ុន្តែពលករខ្មែរប្រមាណ20ម៉ឺននាក់ត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនមកកម្ពុជាវិញទាំងថ្ងៃទាំងយប់បន្ទាប់ពីរដ្ឋាភិបាលយោធាថៃដឹកនាំដោយលោកឧត្តមសេនីយ៍ប្រយុទ្ធច័ន្ទអូចាឡើងកាន់អំណាចរដ្ឋមន្ត្រីមហាផ្ទៃកម្ពុជាបញ្ជាក់ថា បណ្ដាឲ្យពលករខ្មែរ8នាក់ស្លាប់និងដល់6នាក់ទៀតរបួសដល់ដីថៃថ្ងៃត្រង់ដៅងុំកម្មករញែកក្រុមចែកញៀនតាមលំអានរបស់មេការមិនហ៊ានខកខានទួងប្រានហើយហត់ក៏
ដែលធ្វើការផ្ដោតលើសិទ្ធិមនុស្សនិងសិទ្ធិការងារបានចេញសេចក្ដីថ្លែងការណ៍ថ្កោលទោសរដ្ឋាភិបាលថៃជាបន្តបន្ទាប់ថាបានរំលោភសិទ្ធិមនុស្សទន្ទឹមនឹងនេះប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីកាលពីថ្ងៃទី13ខែមិថុនាក៏បានផ្ញើលិខិតទៅនាយករដ្ឋមន្ត្រីថៃដោយបង្ហាញពីការតក់ស្លុតចំពោះការចាប់បញ្ជូនពលករខ្មែរដោយហិង្សាមកស្រុកកំណើតវិញ លោកសំរងស៊ីក៏ស្នើឲ្យលោកប្រយុទ្ធច័ន្ទអូចាអនុញ្ញាតឲ្យពលករខ្មែរបន្តរស់នៅនិងធ្វើការនៅទីនោះដោយលោកអះអាងថាពលករក្រីក្រទាំងនោះនឹងមិនចូលរួមពាក់ព័ន្ធនឹងវិបត្តិនយោបាយកំពុងកើតឡើងនៅថៃនោះទេ អ្នកវិភាគឯករាជ្យលោកបណ្ឌិតសុកទូចមានប្រសាសន៍ថាការសរសេរលិខិតនេះហាក់មិនមានប្រសិទ្ធភាពនោះទេ លោកថាតួនាទីគួរតែរដ្ឋាភិបាលកម្ពុជាជាអ្នកផ្ញើទៅរដ្ឋាភិបាលថៃវិញតាមពិតឯកឧត្តមសំស៊ីគាត់សរសេរក្នុងនាមបុគ្គលបានពីព្រោះគាត់មិនស្គាល់តាន់សភាផងហើយគាត់គាត់តាន់រដ្ឋាភិបាលទៀតអញ្ចឹងអ្នកដែលសរសេរមានតួនាទីពីរគឺសភានិងរដ្ឋាភិបាលហើយបើគាត់សរសេរទៅអញ្ចឹងចានុចានឹងគាត់យល់ថានឹងរឿងបុគ្គលសំស៊ីទេសរសេរទៅបុគ្គលរបស់ចានុចាតែបើយើងក្នុងនាមផ្លូវ សភាហើយក្នុងរដ្ឋាភិបាលយើងសេតកម្មស្ថានទូតរបស់គេឲ្យគេគ្រប់ទៅតាមស្អីដែលយើងមិនឲ្យថៃធ្វើលើសគេទេឲ្យថៃធ្វើមិនទៅតាមច្បាប់ដែលមាននៅក្នុងប្រទេសថៃហើយជាច្បាប់អន្តរជាតិសម្រាប់នាយករដ្ឋមន្ត្រីស្ដីទីលោកសកហេងបានសម្ដែងការមិនពេញចិត្តចំពោះរដ្ឋាភិបាលថៃដែលចាប់បញ្ជូនពលករខ្មែរយ៉ាងគំហុកដោយមិនបានផ្ដល់ដំណឹងមករដ្ឋាភិបាលកម្ពុជា លោកក៏បានជំរុញឲ្យភាគីថៃទទួលខុសត្រូវករណីស្លាប់ពលរដ្ឋខ្មែរ8នាក់ដោយសារគ្រោះថ្នាក់ចរាចរណ៍កំឡុងពេលនៃការចាប់បញ្ជូននោះ បាទទោះជាមានប្រតិកម្មពីអង្គការសង្គមស៊ីវិលគណៈបកសង្គ្រោះជាតិនិងរដ្ឋាភិបាលក៏ដោយក៏រដ្ឋាភិបាលយោធាថៃមិនបានបកស្រាយឲ្យបានលម្អិតដែរគឺគ្រាន់តែបញ្ជាក់ថាថៃនឹងទទួលពលករខ្មែរវិញករណីពួកគេចូលទឹកដីថៃស្វែងរកការងារដោយស្របច្បាប់ ទោះជាយ៉ាងណាសម្រាប់ពលករខ្មែរដែលបានឈានជើងចូលមកដល់ទឹកដីកំណត់ភ្លាមបង្ហាញពីទុកកង្វល់ដោយបារម្ភថាមិនមានការងារធ្វើឬការងារធ្វើមិនបានប្រាក់ឈ្នួលគ្រប់គ្រាន់សម្រាប់ផ្គត់ផ្គង់ជីវភាពតែទោះជាយ៉ាងណាអ្នកខ្លះទទួលចង់ឲ្យកម្ពុជាមានការងារច្រើនដូចនៅប្រទេសថៃនិងមិនចង់ត្រឡប់ទៅធ្វើការនៅប្រទេសថៃវិញនោះទេទេគេជ្រើសរើសការអត់ ตามตะเกยถือเกปราวเด้อឲ្យឡើងមកទៀតពិបាកសូមឲ្យរដ្ឋាភិបាលជួយមើលខុសត្រូវឲ្យមានការងារជាជនជាប្រវត្តិធ្វើឲ្យបានតម្លៃសមស្របនាងខ្ញុំផលស្រីលក្ខណ៍ VOD ភ្នំពេញ